Ok ជាសួរបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ IC Auto Car Repair នៅថ្ងៃនេះខ្ញុំនាំបងប្អូនទាំងគ្នាមើលវីដេអូថ្មីមួយទៀតហើយដែលតាក់ទងជាមួយនឹង D LAN តែម្ដងឡាននេះគឺជាប្រភេទឡាន AX 300ប្រភេទ6ម៉ាស៊ីនហើយវាត្រូវការដូរ D តើឡានហ្នឹងហេតុអីបានត្រូវការដូរ D តែម្ដងដោយច្បាស់យើងមកជួបជាងអ្នកនរគ្នាហើយអូខេសួស្ដីជាងបាទសួស្ដីចាឡានហ្នឹងខ្ញុំឃើញដូចជាដូរ D ហ៎បងបាទគឺការនេះអានេះគឺ D ថ្មីដែលទិញមកហ្នឹងមែនបាទនេះគឺជារបស់វិជុបាលឡានបាទជួបបាលឡានបាទវាល្អបងណាវាល្អចុះអាហ្នឹងហេតុអីបានយើងត្រូវការដូរថ្មីអាហ្នឹងចង់ថាពេលយើងដោះរបស់ចាស់មកយើងយកទៅជួសជុលបាទនៅពេលណាជួសជុលទៅតម្លៃវាស្មើឬក៏ចង់លើសដែររបស់ដែលយើងទិញមកថ្មីអញ្ចឹងយើងធ្វើការដូរថ្មីវាប្រើល្អជាងបាទវាល្អជាងជួសជុលគាត់ថាបើជួសជុលបានដូចគ្នាបាទជួសជុលបានតែគាត់ថាតម្លៃរបស់វាគឺវាចង់ស្មើរបស់យើងទិញមកថ្មីហ្នឹងអញ្ចឹងយើងដាក់របស់ថ្មីវាប្រើបានល្អជាងព្រោះរបស់ស៊ីនវាប្រើបានយូរជាងរបស់ដែលយើងដូរគ្រឿងអញ្ចឹងណាបាទអានេះបើសិនជាគេជួសជុលខាងក្នុងមែនបងបាទខាងក្នុងហ្នឹងវាមានខ្ជូងវាមានស្ពាន់វាមានអារ៉ូឡាវាសម្រាប់បុកឲ្យវិលបាទគឺវាមានច្រើនក្នុងហ្នឹងអញ្ចឹងដល់ពេលដែលយើងដោះប្រវាយមកបើវាខូចនឹងចិត្តស្មើរបស់ថ្មីហ្នឹងហើយគឺយើងដូរថ្មីវាល្អជាងហ្នឹងហើយប៉ុន្តែមានលក្ខណៈខ្លះវាខូចតិចតួចអានេះយើងជួសជុលបាទយើងជួសជុលទៅអត់តិចជាងដូរហ្នឹងហើយតែនិយាយថាដេដែលវាខូចគឺវាអាចមានលក្ខណៈថាខូចតិចតួចឬក៏វាខូចច្រើនអញ្ចឹងបើសិនជាវាខូចច្រើនគឺយើងត្រូវការដូរថ្មីតែម្ដងវាល្អតែបើវាខូចតិចតួចយើងដើម្បីថាមួយយើងជួសជុលទៅវាអត់តិចជាងដូរបាទខ្ញុំចង់សួរទីបងហេតុអីបានជាយើងដឹងថាដេនៅវាខូចអញ្ចឹងវាផ្ដល់មុខសញ្ញាមកវិញដើម្បីតែដឹងថាដេខូចអូខេបន្តទៀតមកថាហេតុអីបានជាយើងដឹងថាដេនៅវាខូចអញ្ចឹងតើវាផ្ដល់រូបសញ្ញាអីវិញទី1គឺយើងកាច់ដេទៅវាស្ងាត់តែថាយើងកាច់សោនៅខាងក្នុងគឺអត់មានសកម្មភាពអីដោយរដងតែពេលយើងកាច់សោគឺវាអូសឆេះអញ្ចឹងណាបាទអាហ្នឹងបញ្ហារបស់វាគឺមកពីដេផងមកពីអស់គុយផងបាទតែបើគុយវាអត់អស់ភ្លើងទេគឺមកពីដេបាទទី2គឺវាដេទៅវាអូសរៀងយូរចាបាទអាឡាវាខ្សោយវាយទៅពឹកអាហ្នឹងក៏មកពីដេដែរមកពីដេបាទអញ្ចឹងអាបញ្ហាដេហ្នឹងវាមានច្រើនពេលណាដែលយើងមានបញ្ហានឹងកើតឡើងគឺយើងសន្និដ្ឋានតែពីរគឺអាគុយនិងដេហ្នឹងបាទបើអាគុយមានភ្លើងធម្មតាអញ្ចឹងបញ្ហារបស់វាគឺដេរបស់វាគឺវាអុកខ្សោយអញ្ចឹងធ្វើឲ្យឡានហ្នឹងអត់ឆេះហ្នឹងហើយចុះខ្ញុំចង់សួរបន្ថែមទៀតដែរថាបើសិនបើដេហ្នឹងវានៅតែអញ្ចឹងអាហ្នឹងបើសិនជាយើងអត់ឆេះតែម្ដងយើងអាចកើទៅឆេះបើអត់ឆេះព្រោះអីបញ្ហាមកពីដេវាមិនមកពីប្រព័ន្ធភ្លើងអាគុយវាទេទោះយើងមានអាគុយ3 4កើបន្តគ្នាក៏នៅអត់ឆេះដែរអញ្ចឹងតែយើងធ្វើការដោះដេអញ្ចឹងជាមធ្យោបាយដែលយើងអាចដេឆេះមួយគ្រាគឺយើងយកអីគោះវាយើងយកអីគោះបាទពេលណាដូចគាំងខ្ញុំប្រាប់ពីដំបូងហ្នឹងពេលយើងកាច់ទៅស្ងាត់ជ្រាបអញ្ចឹងអាហ្នឹងវាអាចគាំងដេអញ្ចឹងអាឡែវារៀងខ្សោយអញ្ចឹងយើងគោះវាទៅធ្វើអាឡែហ្នឹងវាបញ្ញាក់វាអាចដេឆេះមួយគ្រាហ្នឹងទៅយើងចូលជាងបានហ្នឹងហើយនេះអាចរបៀបថាជាការដោះស្រាយបដាសននេះណាបាទការដោះស្រាយបដាសនដែលសំបីតាជាងអ្វីតាម្ចាស់ឡានគឺខ្ញុំប្រាប់គាត់ឲ្យយល់អញ្ចឹងទៅគាត់អាចគោះទៅអាចបើកមកធ្វើនៅកន្លែងបានចាបាទប៉ុន្តែខ្ញុំចង់សួរចេះមួយទៀតបើសិនបើគាត់គោះអញ្ចឹងអាចបានប្រហែលដងដែរអាចត្រឹមតែម្ដងទេណារយៈពេលប្រើបើថាទើបមានសកម្មភាពនឹងដំបូងគឺបាន2ថ្ងៃអាចប្រើបាន2ប្រើ2ថ្ងៃតែបើសិនបើគាត់នៅតែបន្តប្រើព្រមចូលជាងវាអាចនៅរលត់ដែលអត់ឆេះតែម្ដងនិយាយទៅតែគាត់រលត់ហើយគឺដេគូសមិនក៏លែងឆេះដែរបាទប៉ុន្តែនៅពេលយើងខូចដេហ្នឹងវាអាចបណ្ដាលឲ្យខូចដល់អាគុយឬក៏អីផ្សេងអីទៀតដែរឬទេអត់ទេបណ្ដាលខូចហ្នឹងទេបាទព្រោះអីដេហ្នឹងវាគ្រាន់តែជាអ្នកអូសម៉ាស៊ីនទៅឆេះទេបាទហើយពេលដែលឆេះហើយគឺវាផ្ដាច់ភ្លើងធម្មតាវិញគឺវានៅស្ងៀមរហូតបាទចឹងវាមិនបណ្ដាលឲ្យខូចគ្រាដាទៅអីផ្សេងទេណាបាទលុះត្រាតែវាឆ្លងចង់ថាវាឆ្លងប្រព័ន្ធភ្លើងនៅក្នុងដេនេះតែឆ្លងទៅគឺវាពាក់ព័ន្ធមួយភ្លើងអាគុយព្រោះអីបាទដេហ្នឹងវាត្រូវការភ្លើងអាគុយចូលដេបានយើងកាច់សោទៅអុសវាដើម្បីបន្ថែមទុនអញ្ចឹងបើវាឆ្លងខាងក្នុងដេហ្នឹងគឺវាពាក់ព័ន្ធបញ្ហាគឺតែអាគុយឯងគឺវាស៊ីភ្លើងអាគុយអីចឹងណាបាទ
ដល់ពេលវាស៊ីចឹងវាអាចធ្វើឲ្យអង្គុយឆាប់ខូចដែរណា បាទអង្គុយឆាប់ខូចវាអស់ភ្លើង បាទអញ្ចឹងរោគសញ្ញាវាដូចអត់សូវមានទេគឺគ្រាន់តែថាយើងដេទៅរៀងលាន់សូរពឹកឬក៏កាច់ទៅវាស្ងាត់ជ្រាបចឹងទៅបាទនឹងភ្លើងធម្មតាតែស្ងាត់ជ្រាបអញ្ចឹងយើងអាចពុះវាទៅដេហ្នឹងអាចកតាក់ឆេះមកផ្លែទៀតបាទ ចាហើយអរគុណច្រើនបងហើយនេះគឺជាសកម្មភាពដែលជាងគាត់ធ្វើការដោះដូរដេ បាទ ដេខាដេចាស់ហ្នឹងអត់ទាន់បានដុំមកទេ ទីតាំងរបស់វាគឺនៅនេះដេបាទដុំដេ ដល់ពេលយើងនិយាយថាម្ចាស់ឡានគាត់ចង់ដោះគោះគាត់គោះមកទៅឲ្យវានៅក្នុងនោះ អត់ទេអាចគោះបានយើងយកដៃប៉ុណ្នេះមក ហ្នឹងហើយ បាទប៉ុណ្នេះយើងអាចសោគោះទេបាន អូយើងលុកពីលើចូល ទៅឥឡូវខ្ញុំប្រាប់ពីនេះសោនេះនេះយើងអាចគោះចឹងទៅម្នាក់ដេម្នាក់គង់គោះចឹងអញ្ចឹងវាអាចលោតតលាយើងអាចដេឆេះ អូមិនគោះឲ្យបានរត់ទៅដេទេអត់ទេម្នាក់គោះម្នាក់ដេ ការរំញោចភ្លើងពីក្នុងមកផងយើងគោះបដាផងអាហ្នឹងបានអាចឆេះបើថាយើងគោះហើយយើងរត់ទៅដេអាហ្នឹងអត់ឆេះទេ អត់ឆេះអូកន្លែងនេះគឺចំណុចសំខាន់បងប្អូននេះបងប្អូនមើលឃើញដែរនេះសម្រាប់ឡាន AX 300 បាទ ដេវានៅទីតាំងហ្នឹងហើយចុះបើសិនជាឡានផ្សេងដេវានៅទីតាំងផ្សេងគ្នា អូចង់វាខុសទីតាំងគ្នាដែរនិយាយទៅបងប្អូនអាចមានឡានអ្វីដូចថាជាឡានតខ្លួនបងប្អូនអាចសាកសួរជាងចំណាំកន្លែងខ្លួនឯងទៅហើយយើងគួរតែមាននេះរបៀបសោអីអញ្ចេះឬក៏ដែកអីចឹង បាទ អានេះយើងអាចយកឈើគោះហ្នឹងណា ឈើគោះបានតែគ្រាន់តែវាស្រាលពេកដល់តែឈើធ្ងន់តែយល់ល្អគឺបើយើងនិយាយឲ្យស្រួលគឺគាត់យកទៅគេកង់សម្រាប់ដោះពេលបែកកង់ឡានយកមកគោះបានព្រោះគ្រប់ឡានត្រូវតែមានតែគេដោះកង់បាទគ្រប់ឡានសុទ្ធតែមានអាហ្នឹងអញ្ចឹងគាត់អាចយកដែកនឹងយកមកគោះមកហ្នឹងហើយកាងក្រោយហ្នឹងហើយគោះឲ្យធ្ងន់ដៃបន្តិចណាខ្ញុំធ្ងន់ដៃពេកវាអាចធ្វើឲ្យកពិតដែរនៅឬក៏បាយចឹងយើងគោះរមមកបានទេបាទតែសំខាន់គឺម្នាក់គោះម្នាក់ដេបាទម្នាក់កាច់ដេក្នុងទៅហើយម្នាក់គោះបាទมันអាចថាគោះហើយរត់ទៅដេវិញគឺអត់ឆេះទេព្រោះពេលយើងគោះហើយយើងរត់ទៅដេគឺដេហ្នឹងលែងមានរំញោចបាទហ្នឹងហើយចាអរគុណច្រើនជាងបាទអូឈប់សុំបន្ថែមមួយទៀតតែយើងមានវិធីសាស្ត្រអីដើម្បីការពារដេហ្នឹងកុំឲ្យវាឆាប់ខូចមានទេវិធីសាស្ត្រដែលការពារបាក់មានតែគាត់ចំណាំមើលខ្លួនឯងចំណាំមើលថាឥឡូវយើងថាឡានហ្នឹងដូរដេចបាទក្តៅបាទយើងថាឥឡូវឡានហ្នឹងដូរដេអញ្ចឹងបើគាត់ចង់ការពារល្អបំផុតគឺរយៈពេល4-5 ខែយើងអាចឲ្យគេដោះដេទោះវាអត់ខូចក៏ដោយដោះមកឲ្យគេបបាយគ្រឿងក្នុងវាមើលថាតើវាមានសឹកខ្ជូងសឹកស្ពាន់នឹងអីអត់អាលែវាហ្នឹងដំណើរការអីអត់អញ្ចឹងណាអញ្ចឹងយើងធ្វើតេស្តទៅបើនៅល្អយើងចាត់ចូលវិញទៅនេះជាលំហែតមអញ្ចឹងបាទតែបើរឿងថាថែទាំខាងក្រៅគឺយើងមើលអត់ដឹងទេព្រោះខាងក្នុងតែដោះខាងក្នុងនេះចេញមកបានឃើញហើយខ្ញុំចង់និយាយថាយើងលំហែតមដូចជាការដេនោះមានលក្ខណៈបច្ចេកទេសដេមិនអីមិនដើម្បីកុំឲ្យវាខូចឆាប់ខូចអីចឹងមានទេបងអត់មានទេព្រោះអីឡាននៅពេលណាដែលយើងកាច់សោទេគឺតែពេលឆេះយើងប្រឡែងសោវិញកុំឲ្យតែយើងឡានឆេះហើយយើងនៅតែកាច់សោជាប់បាទហ្នឹងវាធ្វើឲ្យឆាប់ខូចដែរហ្នឹងធ្វើឆាប់ខូចហើយដូចជាងកែគាត់ចង់លេងសោចអីចឹងណាអាហ្នឹងធ្វើឲ្យគាត់ខូចដែរហើយអត់ថាការរបស់គាត់ទេហ្នឹងតែសំខាន់បើយើងធ្លាប់ដេឡានយើងជិះឡានយើងដល់គាត់កាច់ឆេះប្រឡែងវិញហើយបាទហ្នឹងហើយចាអរគុណច្រើនបងប្អូនអញ្ចឹងដេហ្នឹងវាអត់មានវិធីលំហែតអីវាទេកាលណាតែវាដល់អាយុកាលដែលវាត្រូវខូចគឺវាខូចទេបងប្អូនណាបាទចាអរគុណច្រើនមែនទែនជាងចាជំរាបលាចា